បន្លាយតាក់ទងទៅនឹងការលើកឡើងរបស់ចុងភៅដ៏ល្បីឈ្មោះម្នាក់បានដឹងថាការព្យាយាមអភិវឌ្ឍខ្លួនឲ្យក្លាយទៅជាចុងភៅដ៏ល្បីឈ្មោះទទួលបានជោគជ័យក្នុងអាជីពនោះមិនត្រឹមតែពឹងផ្អែកទៅលើចំណេះជំនាញប៉ុណ្ណោះទេនៅក្នុងសិក្ខាសាលាបណ្ដុះបណ្ដាលបង្ហាញអំពីបទពិសោធន៍ដើម្បីក្លាយខ្លួនទៅជាមេចុងភៅប្រកបដោយជោគជ័យក្នុងអាជីពរបស់ខ្លួននោះវាគ្មិនដែលជាមេចុងភៅមួយរូបប្រសូតចេញពីត្រកូលកសិករនិងកំពុងទទួលបានជោគជ័យល្បីឈ្មោះនៅក្នុងអាជីពរបស់ខ្លួនលើវិថីជំនាញចុងភៅលំដាប់ពិភពលោកបាននិយាយទៅកាន់មនុស្សប្រមាណជាជាង100នាក់ដែលកំពុងតែរស់នៅក្នុងអាជីពជាចុងភៅថាការព្យាយាមខិតខំអភិវឌ្ឍខ្លួនឲ្យក្លាយទៅជាចុងភៅមានជំនាញខ្ពស់ល្បីឈ្មោះនោះមិនត្រឹមតែពឹងផ្អែកទៅលើជំនាញនិងទេពកោសល្យធ្វើម្ហូបប៉ុណ្ណោះទេតែការចូលរួមនៅក្នុងសកម្មភាពមនុស្សធម៌និងសកម្មភាពសង្គមគឺជាចំណែកមួយដ៏សំខាន់មិនអាចមើលរំលងបាននោះឡើយសមាគមចុងភៅកម្ពុជាបានរៀបចំសិក្ខាសាលានេះនារាសៀលថ្ងៃទី21ខែឧសភា2017នៅសណ្ឋាគារសុខាសិមរាបដើម្បីពង្រឹងសមត្ថភាពនិងជំរុញឲ្យសមាជិកចុងភៅទាំងអស់មានការព្យាយាមដោយសតិធិនិយមខ្ពស់លោក Women ជាស្ថាបនិកនិងជាប្រធានសមាគមចុងភៅប្រទេសថៃនិងកំពុងតែបានឈរឈ្មោះជាប្រធានចុងភៅគ្មានព្រំដែនពិភពលោកបាននិយាយថាជាចំណុចផ្ដើមជីវិតសិក្សារបស់លោកមិនទាន់បានបញ្ចប់កម្រិតមធ្យមសិក្សានោះទេបន្ទាប់មកលោកគ្រាន់តែជាអ្នកចំអិនម្ហូបម្នាក់តែប៉ុណ្ណោះក៏មិនទាន់បានក្លាយទៅជាចុងភៅពីពិតប្រាកដនោះទេការខិតខំព្យាយាមរបស់លោកបានក្លាយទៅជាចុងភៅលំដាប់ពិភពលោកជាអ្នកដាក់ពិន្ទុឲ្យចុងភៅនៅពេលប្រឡងលោកមកកាន់ខែសំរៀបក្លាយជាអ្នកចែករំលែកចំណេះដឹងនិងបទពិសោធន៍លោកនិយាយសង្កត់ធ្ងន់ទៅអ្នកចុងភៅកម្ពុជាជាសិក្ខាកាមថាគិតនៅក្នុងពេលនេះចំណុចចាប់ផ្ដើមរបស់សិក្ខាកាមទាំងអស់មានកម្រិតល្អជាងលោកជឿថាចុងភៅកម្ពុជាអាចធ្វើបានល្អជាងលោកសម្រាប់ថ្ងៃអនាគតចុងភៅវីលីមក៏បាននិយាយពន្យល់ថាការចូលរួមជាមួយនឹងសកម្មភាពមនុស្សធម៌និងសកម្មភាពផ្សេងៗនៅក្នុងសង្គមគឺជាការកសាងសំណង់កិត្តិយសនិងការទទួលស្គាល់ទាំងនេះវាត្រូវបានបង្កើតឡើងនៅកេរ្តិ៍ឈ្មោះនិងអ្នកចូលរួមហើយការចែករំលែកចំណេះដឹងនិងបទពិសោធន៍ក៏ជាកត្តាដ៏សំខាន់ផងដែរសិក្ខាកម្មទាំងអស់បានស្គាល់លោកនិងផ្ដល់ក្តីមោទនភាពសម្រាប់លោក